ស្គស្មីជនជីទីគោរពសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃពុធទី15ខែធ្នូឆ្នាំ2021បានស្នើកម្អួយបន្តកម្ពុជាបើសិក្ដីថ្លែងការណ៍ COC មិនអាចចេញបានដូចឆ្នាំ2012ដោយសម្ដេចបានទម្លាយថាមូលហេតុដែលនៅពីក្រោយការមិនអាចចេញសិក្ដីថ្លែងការណ៍ COC បាននាពេលនេះគឺការចាប់បង្ខំឲ្យកម្ពុជាធ្វើចៃក្រមការសិក្ដីលើអធិបតេយ្យសមុទ្រចិនខាងត្បូង ខណៈដែលកម្ពុជាត្រៀមធ្វើជាប្រធានអាស៊ាននៅឆ្នាំក្រោយនេះប្រមុខរដ្ឋរបស់ឧបភាសកកម្ពុជាបានប្រកាសជាមុនទៅកម្មវិជាមន្តរអន្តរជាតិដើម្បីកុំឲ្យមានការបន្តលើកម្ពុជាប្រសិនបើសេចក្តីថ្លែងការណ៍ស្ដីពីក្រមប្រតិបត្តិស្ដីពីសមុទ្រចិនខ័ណ្ឌត្បូងដែលហៅកថា COC มันអាចចេញបានដោយពេលកម្ពុជាធ្វើជាប្រធានអាស៊ានឆ្នាំ2012ដោយសម្ដេចបានទម្លាយថាមូលហេតុដែលនៅពីក្រោយការមិនចេញសេចក្តីថ្លែងការណ៍ COC បានពេលនោះគឺជាការចាប់បង្ខំឲ្យកម្ពុជា ធ្វើចៅក្រមកាត់សិកដីលើដែនអធិបតេយ្យសមัติចិនខាងត្បូងថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់សន្តិការហៃយ៉ាត់រីជិនស៊ីភ្នំពេញនៅរាធានីភ្នំពេញនៅព្រឹកថ្ងៃពុធទី15ខែធ្នូឆ្នាំ2021សម្តេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានបញ្ជាក់យ៉ាងដូចនេះថាមន្មិនការពារខ្លាចគេវាយប្រហារនៅពេលដែលគ្រោះធ្វើជាប្រធានដោះស្រាយបញ្ហា COC មិនចេញទេក៏ប៉ុន្តែអានេះ ត្រូវតែនិយាយគ្រឿឲ្យច្បាស់មុនដែរបើចេញវាល្អតែបើមិនចេញគឺសុំកុំប្រទូសខ្ញុំនឹងខិតខំរួមជាមួយសមាជិកដទៃទៀតដើម្បីចរចាជាមួយជាតិក្នុងពេលប្រជុំអារៀនចិននៅយុខរ៉ាន់តៃចិនលីងគជាក៏បានសន្យារួចហើយថានឹងខិតខំ ចូលរយកាចរចានេះបើតើយើងធ្វើខូបអនុសាវរីយ៍នៃភាពចរៃគូអាស៊ាន7ប្រធានធិបតីស៊ីស៊ីពេញក៏បានអង្ហង្កអំពីការខិតខំប្រឹងប្រែងដើម្បីសម្រេចបើដូចស្វាយើងជាអាសៀនយើងត្រូវខិតខំរួមជាមួយនឹង7ដើម្បីបលឿនការចរចា តាមយប់ខ្ញុំគួតតវិច្បាយវិច្បាយស្រីចរចាហ្មងអាកាអាចារ្យតពទីជិនកន្លះខែជាងវិច្បាយស្រីហ្មងបោះកុំជួបគ្រឿមរង3ម៉ៅគ្រួយឲ្យបាយគ្រឿ5ខែគ្រួយឲ្យបាទថាគ្មានកលាយទេកម្ពុជា សពយកអហយាត់គឺខ្លួនកម្លាំងចរចាមកយកអហយាត់នឹងធ្វើកម្លាំងចរចាហើយដឹកសន្តិការកាយប្រាំឲ្យកម្ពុជាបើកបើកក្រលតឲ្យខ្លោបធំដើម្បីជួយដោះស្រាយបដ្ឋភ័លហើយកុំឲ្យបញ្ហាសពតកិនកាលវោខ្លាចទៅជាដុំថ្មក டை ឲ្យទៅជាទលងក្រៅលោជាងសុំកំបោះដុំថ្មកដៅឲ្យហ៊ុនសែនកាត់សុំមេតាបោះទលងក្រៅឲ្យខ្ញុំវិញទលងក្រៅវាក្រៅតែប៉ះផ្លែតែបន្តិចទៅយើងអាចទទួលទៀតវាបានប៉ុន្តែដុំថ្មកដៅគឺដូចឆ្នាំ1900 2012យើងបោះដុំថ្មកដៅឲ្យយើងកាត់

គ <laughs> <laughs> ឺភាកីពះពាន់ត្រូវធ្វើការខិតខំសម្រាប់សម្បុរគ្រាហើយចំណុចទី3ខិតខំសម្រេចនៅ COC ក្រុមប្រនបត្តិសម្បត្តិចិនកាវិកហើយបាទតើខ្ញុំនិយាយមិនអីអញ្ចឹងគោលចំណុចកម្ពុជាមាន3ចំណុចតើវាសំហេតុសពផលឬអត់ ទី1អនុវត្តឲ្យបានភ្ជាប់ជួនលើ DOC ទី2ប្រទេសដែលជាប់ប្រព័ន្ធធ្វើការតាមបរិយាគ្រឹះទី3ខិតខំសម្រេច COC ឲ្យបានតើគោលចង្វាក់3ចំណុចនេះវាខុសទៅតើអ្នកដាតីទៀតប្រកាសចែងគោលចង្វាក់របស់ខ្លួនមក ខ្ញុំគិតថាកុលចមរអ្នកដាតីទៀតប្រទេសដាទីមិនខុសពីកុលចមររបស់កម្ពុជាទេតើហ៊ានប្រកាសថាត្រូវតវាយគ្នានៅសមបត្តិចិនកាដបុកប្រកាសចេញមកហើយវិគ្រាប់ឆ្លាប់ត្រូវទទួលហើយស្អីឡើងកម្ពុជាគៀកចិនរហូតដល់ដាក់តណ្ណកម្មកម្ពុជាថាកម្ពុជាគៀកចិនគេដាក់តណ្ណកម្មចេះកថាតណ្ណកម្មចូលពិបាកមកមក ខ so ្ញុំគិតថាខ្ញុំវិจัยនេះជាការជូនសារមួយមុនពេល15ថ្ងៃនៃការចូលតំដែងពេញកັນតំដែងពេញលਿੰកក្នុងនាមជាប្រទេសអាស៊ានប្រវត្តិសង្ឃឹមថាបណ្ដាករាជទូតអាស៊ាននៅទីនេះជូនកលចំពោះរបស់ខ្ញុំនេះ កើតកាន់មេដឹកនាំរបស់ខ្លួនប៉ណ្ណេះក៏គិតថាសម្លេងរបស់ខ្ញុំបញ្ជាចាត់តការបោះប្រែខ្ញុំនិយាយនេះអ្នកគេចាប់ជាប់រកគេបោះប្រែពួកអ្នកសេកតែធំធំបោះប្រែចេញទៅឡប់មកវិញម្ល៉េះចាំយើងបោះប្រែគេមានគេចាំត្រាត់ហើយគេយកទៅបោះប្រែ បញ្ហាសម្បទានខាងត្បូងបានក្លាយទៅជាចំណលុះដណ្ដើមដណ្ដីដរ៉ាំរៃរាប់សិបឆ្នាំរវាងប្រទេសមហាអំណាចចិននិងប្រទេសអាស៊ានចំនួន4ក្នុងនោះមានឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមចំនួននេះបានចាប់ផ្ដើមការឡាំងខ្លាំងនៅពេលដែលចិនបានចាប់ផ្ដើមធ្វើកោះសម្ប நி មិត្តនៅក្នុងសម្បទានខាងត្បូងខណៈអាស៊ាននិងមជ្ឈដ្ឋានអន្តរជាតិបានអំពាវនាវឲ្យប្រទេសចំនួនទាំងអស់រសារភាពអត់ធ្មត់ដើម្បីដោះស្រាយបញ្ហាដោយសន្តិវិធីជាមួយនឹងការខិតខំជុំរុំដោះស្រាយ បញ្ហានេះកាលពីឆ្នាំ2002ខណៈដែលកម្ពុជាធ្វើជាប្រធានអាស៊ានលើកដំបូងអាស៊ានចិនបានចេញសេចក្តីថ្លែងការណ៍ក្រមប្រតិបត្តិរបស់បੰដាភិក្ខីនៅសមុទ្រចិនខန်းត្បូងដែលហៅកាត់ថា DOC DOC គឺជាក្រមប្រតិបត្តិមួយតត៉ៃឡើងកំណត់ឲ្យប្រទេសដែលមានចំនួនក្នុងលំហសមុទ្រចិនខန်းត្បូងរួមមានប្រទេសចិននិងប្រទេសសមាជិកអាស៊ានមានដូចជាវៀតណាមហ្វីលីពីនសង្ហបុរីប្រ៊ុយនេម៉ាឡេស៊ីដោះស្រ័យគ្នាដោយសន្តិវិធីនិងគោរពតាមច្បាប់សមុទ្រអន្តរជាតិជាដើមខណៈ ប្រទេសទាំងអអស់កំពុងខិតខំជំរុញឲ្យមានសេចក្តីថ្លែងការណ៍ស្តីពីក្រមប្រតិបត្តិស្តីពីសមត្ថចិនខန်းតំបងមួយដែលអាចតទៅយកបានដើម្បីបញ្ចប់ជំលោះឲ្យការពីឆ្នាំ2017ប្រតិជននិងបណ្ដាប្រជាជាតិអាស៊ីាគ្នាក៏បានប្រមព្រៀងគ្នាលើសេចក្តីព្រៀងក្របខ័ណ្ឌមួយសម្រាប់ក្រមប្រតិបត្តិក្នុងដែនសមត្ថចិនខန်းតំបងផងដែរជាមួយនឹងការចោតសំណួរថាតើប្រធានអាស៊ានមានសិទ្ធិ ធ្វើដែរឬទេក្នុងពិធីសម្ពោធដាក់ឲ្យប្រារព្ធសន្តាគមសម្តេចបានផ្ញាសារនេះទៅកាន់អ្នកវិភាកនយោបាយដោយមិនមែនសម្ដៅលឿអ្នកវិភាកនយោបាយនៅក្នុងប្រទេសនោះទេគឺសម្ដៅទៅកាន់អ្នកវិភាកបរទេសនៅក្នុងស្ថាប័នការស ай ធំធំនៅលើពិភពលោកដែលពំបានដឹងអំពីអ្វីដែលកាត់ឡើងនៅក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ានឆ្នាំ2012សម្តេចតេជោហ៊ុនសែនបានបញ្យលថា ការមិនអាចចេញសេចក្តីថ្លែងការណ៍ COC នោះគឺមិនមែនកម្ពុជាកាព្វាយចិននោះទេប៉ុន្តែមកពីប្រទេសដែរដណ្ដើមអធិបតេយ្យឬសមត្ថចិនខាងត្បូងទាមទារឲ្យប្រធានអាស៊ានប្រកាសទទួលស្គាល់ថាកោះនេះជារបស់ប្រទេសនេះដែនសមត្ថនេះជារបស់ប្រទេសនោះសម្តេចបានបង្ហាញការប្តេជ្ញាចិត្តថាខ្ញុំនឹងខិតខំរួមជាមួយប្រទេសអាស៊ានផ្សេងទៀតរួមជាមួយសាធារណរដ្ឋប្រជាមនិតចិនដើម្បីធ្វើការចចាសម្រាប់នៅ COC មួយដែលមានប្រសិទ្ធភាពទទួលយក បានវាក៏ជាខួបនៃការចោះហត្ថលេខាលើ DOC សេចក្តីថ្លែងការណ៍នៃភៀគីសម្បត្តិចិនខាងត្បូងខួប20ឆ្នាំសម្តេចតេជោហ៊ុនសែនបានបន្តថាប្រសិនបើ COC ត្រូវបានចោះហត្ថលេខានៅក្នុងប្រទេសកម្ពុជាដែលកម្ពុជាធ្វើជាប្រធានអាស៊ាននោះគឺកម្ពុជាមានភៀបរិច្រិកខ្លាំងណាស់ពីព្រោះថា DOC ក៏បានកើតឡើងនៃយុទ្ធសាស្ត្រភ្នំពេញហើយ COC ក៏កើតឡើងនៅយុទ្ធសាស្ត្រភ្នំពេញសម្តេចតេជោហ៊ុនសែនបានស្នើសុំជាថ្មីថាប្រសិនបើ COC មិនបាន ចោតហៅតเลขានៅរដ្ឋាភិបាលភ្នំពេញនោះសូមក៏មកបន្តកម្ពុជាពីព្រោះមូលហេតុរបស់វាងាយយល់បំផុតសម្រាប់បានចោតជាសំណួរយ៉ាងសាមញ្ញថាចុះប្រទេសដទៃទៀតដែលបានធ្វើជាប្រធានអាស៊ានមុនកម្ពុជាហើយរវីក៏មិនអាចធ្វើបានចំពោះសេចក្តីសម្រេច COC នេះ ជា23នៅពេលកម្ពុជាធ្វើមិនបានដែលមដឹកក៏មកបន្តកម្ពុជាសូមកំឲ្យកម្ពុជាធ្វើជាចៅក្រមកាត់សេចក្តីលឿចំនួនដែនអធិបតេយ្យនៅសមុទ្រចិនខੰងត្បូងគោចម្ហររបស់កម្ពុជាមិនផ្លាស់ប្ដូរទេនេះបើតាមការបន្ថែមរបស់សម្ដេចសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ជាថ្មីអំពីគោចម្ហរ3ចំណុចរបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានចំពោះបញ្ហាសមុទ្រចិនខੰងត្បូងនោះនោះមានទីមួយគោលរបអនុវត្តពេញលេញនៅ DOC កម្ពុជាអំពីវនិយោអមមានការអនុវត្តឲ្យបាន ត្រឹមត្រូវនៅ DOC ទី2សូមឲ្យប្រទេសពែព័ន្ធសម្របសម្រួលគ្នាប្រធានអាស៊ានមិនមានសិទ្ធិវះដីចៃជុនទេនិងទី3គឺខិតខំធ្វើឲ្យសម្រេចនៅ COC ឲ្យបានកម្មវិធីនេះឧបត្ថម្ភដោយបុរី Golden Park បុរី Golden Park កម្ពុជា The Natural ស្រស់ស្រឡះធម្មជាតិ